ជម្រាបសួរបងប្អូនទាំងអស់គ្នាបាទត្រឡប់មកជួបលោកគ្រូសារជាថ្មីម្ដងទៀតហើយតើអឺឈប់មួយរយៈពេលនេះតើកូនកូនទាំងអស់គ្នាសុខសប្បាយជាទេបាទអរគុណព្រះអង្គទានតែសុខភាពនិងសុខភាពរបស់កូនកូនដល់ថ្នាក់រៀននោះដែរអញ្ចឹងថ្ងៃនេះគឺយើងរៀនអំពីមេរៀនមួយនៃភាសាខ្មែរអញ្ចឹងយើងទៅអានមេរៀននឹងជាមួយគ្នាតាបាទមេមេរៀនទី2គុណនាមអញ្ចឹងថ្ងៃនេះយើងរៀនអំពីមេរៀនទី2គុណគុណនាមអញ្ចឹងយើងទៅមើលនិយមន័យរបស់គុណនាមនិយមន័យគុណនាមគឺជាពាក្យសម្ដីសម្ដែងរបស់នាមអញ្ចឹងគុណនាមគឺជាពាក្យដែលសម្ដីសម្ដែងរបស់នាមគុណនាមគឺឬក៏ឲ្យនិយមន័យមួយទៀតគុណនាមគឺជាពាក្យសម្រាប់បញ្ជាក់លក្ខណៈឲ្យនាមហើយនៅខាងស្ដាំនាមអញ្ចឹងប្រើមួយណាក៏បានដែរដូចតែគ្នាអញ្ចឹងអឺគុណនាមដើម្បីឲ្យយើងកាន់តែច្បាស់អំពីគុណនាមកូនត្រូវដឹងថាគុណនាមគឺយើងបែងចែកជាពីរទី1គឺគុណនាមប្រក្រតីនិងគុណនាមកំកំណត់គុណនាមប្រក្រតីគឺប្រាប់អំពីលក្ខណៈធម្មតារបស់នាមរីឯគុណនាមកំណត់វិញប្រាប់សម្រាប់ប្រាប់ចំនួនសម្រាប់ទីប្រាប់ម្ចាស់កម្មសិទ្ធិសម្រាប់សួរឬចង្អុលប្រាប់ស្ថានភាពនៃទីកន្លែងឬពេលវេលាអញ្ចឹងគុណនាមបែងចែកជាពីរហ្នឹងបែងចែកជាពីរហ្នឹងបានទៅជាគុណនាមអញ្ចឹងអឺយើងទៅមើលថាយើងមើលឧទាហរណ៍ដើម្បីឲ្យយើងបានយល់ថាតើគុណនាមប្រក្រតីនឹងជាអ្វីហើយគុណនាមកំណត់នឹងជាអ្វីបាទឥឡូវយើងទៅមើលឧទាហរណ៍របស់គ្រូគុណនាមប្រក្រតីឧទាហរណ៍ទី1ធីតាមានមុខមូលនៃធំសក់វែងអញ្ចឹងគួនតាក់កាត់មើលមើលតើពាក្យមួយណាដែលជាគុណនាមបាទឡងណាគឺពាក្យថាមូលពាក្យថាធំហើយពាក្យថាវែងវែងអញ្ចឹងវាអឺសំដែងសម្ដែងឧទាហរណ៍ថាមូលមូលគឺសំដែងសម្ដែងឲ្យមុខមុខអីមុខមូលធំសំដែងសម្ដែងឲ្យអីសំដែងសម្ដែងឲ្យភ្នែកហើយសក់សក់សំដែងសម្ដែងសក់អីគេសក់វែងនេះគឺសិតតែសំដែងសម្ដែងឲ្យសក់សំដែងសម្ដែងឲ្យភ្នែកសំដែងសម្ដែងឲ្យមុខពាក្យមូលពាក្យធំពាក្យវែងគឺជាគុណនាមហើយវាជាគុណនាមដែលសំដែងសម្ដែងលក្ខណៈរបស់នាមធម្មតារបស់នាមមូលធំវែងធម្មតារបស់នាមបាទទី2មីងសម្បត្តិជានារីឆ្នើមអញ្ចឹងពាក្យមួយណាដែលជាគុណនាមកូនសាច់គាត់មើលមើលគឺពាក្យថាឆ្នើមឆ្នើមសំដែងសម្ដែងឲ្យអ្វីគឺនានារីនារីឆ្នើមឃើញអត់នេះពាក្យថាឆ្នើមគឺជាគុណគុណនាមហើយវាប្រាប់លក្ខណៈថាធម្មតារបស់នាមធំតូចវែងខ្លីមូលសខ្មៅសុទ្ធតែជាលក្ខណៈធម្មតារបស់នាមឥឡូវយើងទៅមើលគុណនាមកំណត់វិញគុណនាមកំណត់ត្រាប់ច្រើនឃើញអត់ដូចដែលគ្រូបានអានខាងលើចឹងឥឡូវយើងទៅមើលឧទាហរណ៍របស់យើងតើឧទាហរណ៍របស់យើងអឺតើវាចូលទៅកន្លែងណាអញ្ចឹងគ្រូនឹងយើងគ្រូនឹងបញ្យល់ឲ្យច្បាស់បាទលេខ1ផ្ទះខ្ញុំស្ថិតនៅក្បែរផ្ទះគាត់កូនមើលមើលពាក្យមួយណាដែលជាគុណនាមល្អណាស់គឺពាក្យថាខ្ញុំហើយនឹងពាក្យថាគាត់ហេតុអីបានពាក្យថាខ្ញុំនិងពាក្យថាគាត់ជាគុណនាមពីព្រោះថាផ្ទះខ្ញុំផ្ទះខ្ញុំបង្ហាញអំពីកម្មកម្មសិទ្ធិផ្ទះហ្នឹងជារបស់នរណាគេផ្ទះហ្នឹងជារបស់ខ្ញុំហើយគាត់ផ្ទះគាត់ផ្ទះហ្នឹងជារបស់នរណាគេផ្ទះគាត់ជាកម្មសិទ្ធិរបស់គាត់ជាកម្មសិទ្ធិរបស់ខ្ញុំហើយនេះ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 ប្រាប់អំពីម្ចាស់កម្មសិទ្ធិឃើញអត់អញ្ចឹងវាជាគុណនាមហើយជាគុណនាមកំកំណត់បាទឥឡូវយើងទៅមើលឧទាហរណ៍ទី2ឧទាហរណ៍ទី2តើគាត់ធ្វើការងារអ្វីតើគាត់ធ្វើការងារអ្វីអញ្ចឹងតើពាក្យមួយណាដែលជាគុណនាមបាទគឺពាក្យថាអ្វីអ្វីគឺជាគុណនាមពីព្រោះអ្វីនឹងបញ្ជាក់អឺសំដីសម្ដែងអ្វីសំដីសម្ដែងឲ្យការការងារហើយអ្វីនឹងជាមិនជាសំណួរនេះប្រើសម្រាប់សួរឃើញអត់ប្រើសម្រាប់សួរអញ្ចឹងក៏ជាគុណនាមកំណត់ដែរអញ្ចឹងឧទាហរណ៍របស់លោកគ្រូមានតែប៉ុណ្ណឹងទេជាចុងក្រោយសូមអរគុណកូនត្រឡប់ទៅផ្ទះវិញប្រកបដោយសុវត្ថិភាពអរគុណសូមអរគុណផង។